សោក <refine> ស <vinegary> ្វាកគុំលោកណានៀងនិងប្រិមិតចូលមកកាន់ការសិក្សាខ្ល្លៃខ្ល្លៃក្នុងព្រះគម្ពីរសញ្ញាថ្មីសាកុំលោកអ្នកជាថ្មីម្ដងទៀតយើងកំពុងស្ថិតនៅក្នុងគម្ពីរសម្បត់2ថៃសាឡូនិកនៅក្នុងសម្បត់ទី2នេះលោកប៉ូលសរសេរអំពីជំនឿរបស់ពួកគេ អម្ពីការជំនុំជម្រះដ៏សេចក្តីរបស់ព្រះនៅពេលព្រះគ្រីស្ទយាងត្រឡប់មកវិញនិងអម្ពីរបៀបរស់នៅឲ្យស័ក្តិសមនឹងព្រះរាជរបស់ព្រះក្នុងការរង់ចាំប្រមជ្ឈះយាងត្រឡប់មកវិញសូមបន្តនៅក្នុងគម្ពីរសម្បុរទីថៃសាឡូនិកជាមួយខ្ញុំដូចតទៅមេរៀនទី3បទគម្ពីរយោងទីថៃសាឡូនិកចម្ពោះ២ខ១ដល់ចម្ពោះ៣ខ១ដល់១៨តើយើងរស់នៅដូចម្តេចនៅពេលនេះ ដែលយើងដឹងហើយអំពីអ្វីដែលនឹងកាត់ឡើងពេលលោកអ្នកឃើញពិភពលោកនឹងទៅជាយ៉ាងណាក្រោមការគ្រប់គ្រងរបស់សាតាំងនិងអំណាចរបស់អត្តតឹងនិងប្រក្រិសវានឹងធ្វើឲ្យវិញ្ញាណរបស់លោកអ្នកស្ងប់ដោយព្រោះតែព្រឹត្តិការណ៍ទាំងនេះកាត់ឡើងនៅពេលអនាគតសម្បត្តិទី2របស់លោកប៉ូលតកាន់អ្នកក្រុងថៃសាឡូនិកប្រាប់យើងអំពីរបៀបដែលពួកអ្នកជឿត្រូវរស់នៅដោយជឿថាគ្រប់ទាំងសេចក្តីដែលប្រៀបបន្ទួររបស់ព្រះចែងនឹងកាត់ឡើងនៅពេលខាងមុខលោកប៉ូលមានប្រសាសន៍ច្បាស់ជាច់ នឹងផ្ដាល់ឲ្យយើងនៃរបៀបខុសៗគ្នា3ដើម្បីបង្ហាញថាយើងជឿលើការយាងមករបស់ព្រះគ្រិស្តទី1ឈោមមមក្នុងព្រះបន្ទូលលោកពលថ្លែងថាសូមកំភ្លេចព្រះជាម្ចាស់ស្រឡាញ់បងប្អូនហើយប្រទានឲ្យបងប្អូនមានសង្ឃឹមយ៉ាងមមនៅក្នុងសេចក្តីសង្គ្រោះរបស់ព្រះអង្គសូមចាំថាព្រះគុណរបស់ព្រះអង្គនឹងរក្សាចិត្តរបស់បងប្អូនឲ្យបានខ្ជាប់ខ្ជួនក្នុងគ្រប់ទាំងការល្អដែលបងប្អូនធ្វើ នឹងពាកសំដីដែលបងប្អូននិយាយព្រះពររបស់ព្រះពុណញាអំពីការសងគ្រោះរបស់លោកអ្នកគ្រប់ទាំងផ្លូវតាំងពីអតីតកាលបច្ចុប្បន្នកាលនិងទៅអនាគតកាលតាំងពីដើមដំបូងមកម្លេះព្រះទ្រង់បានជ្រើសរើសលោកអ្នកឲ្យបានសងគ្រោះព្រះទ្រង់មិនភ័យផ្អើលនឹងលោកអ្នកទីនៅពេលដែលលោកអ្នកទុកចិត្តដល់ព្រះផ្នែកមកខាងទៀតក៏ជាការពិតដូចគ្នាគឺថាអោះអ្នកណាដែលព្រមទទួល គៀននឹងចូលមករកព្រះវិវរណៈចំពោះ22ខ17អស់អ្នកណាដែលព្រមទទួលគឺជាពួកអ្នកដែលត្រង់បានជ្រើសរើសហើយអស់អ្នកណាដែលមិនព្រមទទួលគឺជាអ្នកដែលត្រង់មិនបានជ្រើសរើសព្រះយេស៊ូវមានព្រះបន្ទូលថាបើអ្នកណាស្រេកចូលឲ្យនៅនឹងមករកខ្ញុំហើយផឹកចុះយ៉ូហានចំពោះ7ខ37នេះជាការផ្ដោតជួនសេចក្តីសង្គ្រោះដោយស្របច្បាប់គ្មានភៀបស្មុខស្មាញអ្វីភ្ជាប់មកជាមួយទេ ព្រះសិនបើលោកអ្នកមិនចូលទៅរកព្រះអង្ទេមូលហេតុនោះគឺមិនមែនដោយសារព្រះមិនជ្រើសរើសលោកអ្នកនោះទេមូលហេតុដែលលោកអ្នកមិនព្រមចូលទៅរកព្រះអង្នោះគឺថាលោកអ្នកមិនស្រេចមានន័យថាលោកអ្នកមិនត្រូវការព្រះសង្គ្រោះប្រសិនបើលោកអ្នកស្រេចនោះលោកអ្នកមុខជាចូលទៅរកព្រះគ្រីហើយរឿងសំខាន់នោះគឺបែបនេះឯងនៅពេលលោកអ្នកទទួលយកព្រះយេស៊ូវគ្រីស្ទជាព្រះសង្គ្រោះផ្ទាល់របស់លោកអ្នកនោះលោកអ្នកនឹងនៅក្នុងព្រះគ្រីស្ទ មានន័យថាដំណណៈការនៃការញែកចែងជាបរិសុទ្ធការញែកចែងជាបរិសុទ្ធត្រឡប់ជីវិតជាក់ស្ដែងនៅពេលដែលជីវិតលោកអ្នកផ្លាស់ប្រែកាន់តែមានលក្ខណៈដូចព្រះយេស៊ូនេះជាការចម្រើនឡើងនៅក្នុងព្រះគុណហើយវាកើតឡើងនៅពេលដែលយើងសិក្សាព្រះបន្ទូលរបស់ព្រះជឿព្រះបន្ទូលរបស់ព្រះហើយຮູ້នៅស្របតាមព្រះបន្ទូលរបស់ព្រះ សុំអាន2ថៃសាឡូនិកចំពោះ2ខ១3និងខ១4សាជាថ្មីម្ដងទៀតនៅពេលដែលលោកអ្នកត្រូវការការដឹកទឹកចិត្តបទគម្ពីរនេះពនេញអំពីវិសាលភាពដ៏ពេញលេងនៃសេចក្តីសង្គ្រោះយើងបានសង្គ្រោះយើងកំពុងតតួលការសង្គ្រោះយើងនឹងបានសង្គ្រោះទាំងអស់នេះគឺជាកិច្ចការរបស់ព្រះនិងព្រះបន្ទូលដែលជួយឲ្យលោកអ្នកជាអាចឈោមអត់រងគ្រឹះចំណុចមួយទៀត ជាមមក្នុងការដើររបស់យើងព្រះបន្ទូររបស់ព្រះក៏ជួយឲ្យយើងដើរដោយជាអ្នកដែលព្រះបានត្រ ਹਾ វនៅចំពោះលោកីយ៍ដ៏អក្រក់ប្រសិនបើយើងពិតជាស្រឡាញ់ការលេចមុខរបស់ព្រះអង្គនោះយើងនឹងបង ਹਾ ញឲ្យឃើញច្បាស់ដោយដំណាក់តំណងរបស់យើងជាមួយព្រះបន្ទូររបស់ព្រះនិងដោយការដើររបស់យើងតាមរយៈជីវិតនេះប៉ុន្តែយើងមិនមែនធ្វើការនេះដោយកម្លាំងរបស់យើងផ្ទាល់ទេលោកប៉ូលរំលឹកយើងថាប៉ុន្តែព្រះម្ចាស់ ត្រង់ស្មោះត្រង់ព្រះអង្គនឹងតាំងអ្នករាល់គ្នាឲ្យមមួនឡើងហើយការពារអ្នករាល់គ្នាពីមេកំណាចគ្រិបបរិស័ទត្រូវតែប្រកាន់ខ្ជប់តាមសេចក្តីពិតដែលមានចែងនៅក្នុងពីថៃសាឡូនិកចម្ពុះ3ខ3នេះប្រសម្ជាត្រង់ស្មោះត្រង់ក្នុងការតាំងលោកអ្នកឲ្យមមួននៅក្នុងព្រះបន្ទូលរបស់ព្រះអង្គជួយឲ្យសេចក្តីពិតមានអតិពលនៅក្នុងជីវិតលោកអ្នកព្រះបន្ទូលរបស់ព្រះជាព្រះបន្ទូលនៃសេចក្តី ហើយការពារលោកអ្នកពីមេកំណាចចំណុចមួយទៀតគឺឈរមមួននៅក្នុងកិច្ចការរបស់យើងឥឡូវនេះយើងមិនមានញឹកធ្វើការថ្វាយប្រម្ចាស់ដើម្បីឲ្យព្រះបន្ទូលរបស់ព្រះអាចរិយ៍នៅក្នុងចិត្តនិងជីវិតរបស់យើងគ្មានគុលទ្ធិណាផ្សេងនៅក្នុងព្រះកម្ពីដែលនឹងបង្ខំឲ្យលោកអ្នកធ្វើការកាន់តែខ្លាំងឬឲ្យកាន់តែដឹងខ្លួនសម្រាប់ព្រះគ្រិស្ត ជាងការយាងមកជាលើកទី2របស់ព្រះគ្រិស្តនោះឡើយប្រសិនបើលោកអ្នកជឿថាលោកអ្នកនឹងឃើញព្រះអង្គក្នុងពេលឆាប់ឆាប់នោះលោកអ្នកនឹងធ្វើការថ្វាយព្រះអង្គហើយហើយលោកអ្នកនឹងយកពូជដែលជាព្រះបន្ទូររបស់ព្រះដាំក្នុងចំការនៃពិភពលោកដើម្បីឲ្យពូជទាំងនោះកើតបានជាផលចម្រូតជំនួសឲ្យភាពនិយមជ្រុលឬភាពខ្ជិលច្រអូសការយល់ដឹងអំពីអវ័យដែលនឹងកាត់ឡើងនៅពេលខាងមុខ នៅក្នុងកម្មវិធីរបស់ព្រះនឹងនួមមកនៅស្ដីសុខសានដល់ក្រុមគ្រួសាររបស់ព្រះព្រះអង្គដែលជាស្ដីសុខសានចង់ឲ្យយើងរីករាយនឹងស្ដីសុខសាននិងព្រះគុណរបស់ព្រះអង្គនៅពេលដែលទ្រង់តាំងយើងឲ្យមមួននៅក្នុងព្រះបន្ទូលនៅក្នុងការដើររបស់យើងនិងនៅក្នុងកិច្ចការរបស់យើងក្នុងការដែលយើងកំពុងរងចាំការយាងមករបស់ព្រះអង្គយើងបានបញ្ចប់កាន់កំពីថៃសាលនីកទី2នេះហើយ សូមលោកអ្នកបានប្រកបដោយព្រគុណសេចក្តីសក្សាណនិងសវត្ថភាពគ្រប់ជំនាញពីព្រះមេចះយេស៊ូហើយឲ្យលោកអ្នកតាំងជាប់មមួននៅក្នុងព្រះអង្គរហូតដល់ថ្ងៃព្រះមេចះនៅយើងត្រង់ជាងមកយើងនឹងជួបគ្នាជាថ្មីនៅក្នុងកាន់គម្ពីរបន្ទាប់សូមព្រះជាម្ចាស់ប្រទានពរសូមអរគុណលោកនារីនិងប្រិមត្តដែលបានតាមដានស្តាប់ នីតិសិក្សាខ្លីៗក្នុងព្រះកម្ពុជាសញ្ញាថ្មីនៅថ្ងៃនេះលោកអ្នកក៏អាចបន្តតាមដានស្ដាប់និងសិក្សាលំអិតស៊ីជ្រម្រើថែមទៀតបានក្នុងកម្មវិធីសិក្សាតាមប្រព័ន្ធព្រះកម្ពុជាពីថ្ងៃច័ន្ទដល់ថ្ងៃសុក្រវេលាម៉ោង8យប់តាមវិទ្យុក្រសា FM 99.5និងវិទ្យុក្រសា FM 99.8ក៏ដូចជាតាមបណ្ដាញសង្គម Facebook YouTube និងទាញយកសម្លេងនិងមេរៀន ពីកេហតទំព័រឬ mobile app របស់វិសុខគ្រួសារបានផងដែរដល់លោកអ្នកគ្រាន់តែវាយជា aso www.familyfm.org <imitation> សូមអរគុណសូមព្រះប្រទានពរ